សួស្តីបងប្អូនសួស្តីក្នុងคลิปនេះខ្ញុំចង់និយាយពីសកម្មភាពប្រចាំថ្ងៃបងប្អូនខ្លះខ្វះគំនិតធ្វើជាវីដេអូដោយសារតែវាថតទៅវាសកម្មភាពតែដែរអញ្ចឹងណាហើយមួយទៀតយើងអាចនឹងពិបាករកអ្វីដែលថ្មីតាមពិតបើសិនជាយើងបកកែយើងឆ្លាតណាបងប្អូនពេលខ្លះអា daily life របស់យើងអាសកម្មភាពប្រចាំថ្ងៃរបស់យើងយើងអាចផលិតជាវីដេអូបានច្រើនអាអាពាក្យថាសកម្មភាពប្រចាំថ្ងៃហ្នឹងគឺយើងធ្វើវារាល់ថ្ងៃឥឡូវខ្ញុំឲ្យជាឧទាហរណ៍ ក្នុងផ្ទះបងប្អូនមានដំណាំទៀតថា10មុខចុះយើងមានស្ពៃយើងមានម្ទេសយើងមានត្រប់យើងមានតឡាចយើងមានអានងអីជាដើមពេលខ្លះបងប្អូនត្រូវតែបែងចែកវាឲ្យដាច់បានន័យថាថ្ងៃនេះយើងចង់ថតពីតឡាចអញ្ចឹងយើងថតតតឡាចចឹងទៅឲ្យបាន4 5 6នាទីអញ្ចឹងទៅថតជាវីដេអូខ្លះយើងថតជារូបភាពខ្លះអញ្ចឹងទៅហើយបងប្អូនត្រូវតែរៀនកាត់រៀនកាត់តវីដេអូហ្នឹងណាអឺតាមកម្មវិធីនេះនោះតាមកម្មវិធី VN ក៏បាន Edited ក៏បានហើយដល់អាកម្មវិធី CapCut យើងក៏បានដែរពេលខ្លះបងប្អូនមិនបាច់ចាំផុសទៅដល់ថ្នាក់មួយថ្ងៃ2 3 4នេះជាងតាមគេទេអត់ទេវីដេអូដែលមានគុណភាពមួយអាទិត្យផុសតែ3ក៏បាន4ក៏បានដែរមែនអត់កុហកទេហើយវីដេអូដូចខ្ញុំនិយាយคลิปមុនហ្នឹងថាបើ3នាទីឡើងទៅត្រឹម 10K ទៅ5 10K គេអាចបែប monetize ឲ្យហើយបើសិនជាវីដេអូហ្នឹងមានអ្នកមើលច្រើនវីដេអូហ្នឹងទុះណាអត់បាច់ចាំទៅដល់ 300K view ទេអត់ទេឲ្យតែវីដេអូវិញពិតហើយតាមពិតបើសិនជាយើងថតវីដេអូវិញវិញអត់សូវមានអ្នកមើលទេប៉ុន្តែបើវីដេអូមានគុណភាពវីដេអូមានការអប់រំល្អមានអាកំណត់ល្អនៅក្នុងហ្នឹងខ្ញុំជឿថាប្រកាសជាមានអ្នកមើលហើយអញ្ចឹងណាឥឡូវងាកមកវិញងាកពី daily life វិញសកម្មភាពចាំថ្ងៃអញ្ចឹងបងប្អូនពេលខ្លះត្រូវបែងចែកវាឲ្យដាច់ពេលខ្លះបងប្អូនឥឡូវខ្ញុំឲ្យឧទាហរណ៍ថាយើងយើងបោសសម្រាមក្នុងផ្ទះបងប្អូនកុំបោសតែមួយជ្រុងបោសឲ្យបានយូរបន្តិចហើយជួនកាលអាចទៅបោសផ្ទះនៅជិតខាងអីចឹងបើសិនតែផ្ទះយើងទីធ្លាតូចដីតូចចឹងទៅយើងយកវីដេអូយើងមកកាត់បញ្ចូលគ្នាទៅហើយអឺយើងអាចធ្វើជាសកម្មភាពដុតដុតសម្រាមគោសម្រាមអីផ្សេងផ្សេងអញ្ចឹងណាអញ្ចឹងបានវីដេអូកាន់តែសម្រាមឥឡូវងាកមកដាំស្ពៃទៀតតែផ្ទះយើងមានស្ពៃអញ្ចឹងណាអញ្ចឹងយើងថតតែស្ពៃមួយហ្នឹងបានហើយស្ពៃយើងតិចឬក៏អីតិចយើងទៅថតថ្ងៃណានេះយើងថតឲ្យស្ពៃទីជិះកង់ជិះម៉ូតូអីទៅទៅហើយយកវីដេអូមកកាត់ដដែលទៀតអឺបងប្អូនជឿខ្ញុំធ្វើតាមខ្ញុំឆាប់ជោគជ័យហេតុអីបានឆាប់ជោគជ័យវីដេអូយើងធ្វើមកគឺមានគុណភាពពេលខ្លះបងប្អូនខ្លះផុសឲ្យតែបានទេផុសឲ្យតែបានបានទេមួយថ្ងៃ2 3វីដេអូប៉ុន្តែវីដេអូសុទ្ធតែអត់គុណភាពខ្លីខ្លីហើយមើលទៅដូចថាវាអត់មានអាសកម្មភាពច្រើននៅក្នុងវីដេអូហ្នឹងណាមានតែខ្លីមួយទេអញ្ចឹងបើបងប្អូនចង់ឲ្យវីដេអូហ្នឹងមានគុណភាពតើយើងព្យាយាមកាត់អឺបងប្អូនជឿខ្ញុំពេលខ្លះគេថាពាក្យមួយគេនិយាយថាដើមឈើមួយដើមបើសិនជាចំណាយពេលកាត់10ម៉ោងទៀតតែតម្រាំដាច់ប៉ុន្តែបើយើងយើងអង្គុយសម្រៀងកបិតឧទាហរណ៍ថា3ម៉ោង4ម៉ោងអញ្ចឹងបើសិនជាកបិតហ្នឹងឲ្យវាមុតគេកាប់តែ4ម៉ោងដាច់ឬក៏5ម៉ោងដាច់ហើយអញ្ចឹងអ្នកឆ្លាតគេយកអាវិធីនឹងយីសុខចិត្តអង្គុយសម្រៀងកបិតវិញដើម្បីកាប់4ម៉ោងទៅ5ម៉ោងអញ្ចឹងពេលខ្លះយើងផុសច្រើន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 ប៉ុន្តែយើងអត់មានអាវីដេអូនោះអត់គុណភាពអញ្ចឹងណាហើយបងប្អូនគិតទៅក្នុងផ្ទះមានដំណាំអីខ្លះមានអត់ទេតែឡើយមានតឡាចយើងផុសយើងថតតឡាចមកច្រើនមកវីដេអូខ្លះរូបភាពខ្លះអទៅលួចថតពីអ្នកជិតខាងខ្លះអញ្ចឹងបានមកវីដេអូបាត់អីស្អែកឡើងយើងថតឲ្យទៀតឥឡូវតែជីនឹងវងឧទាហរណ៍ជីនឹងវងយើងមានពីរដើមដូចមិញដដែលបងប្អូនទៅថតអ្នកជិតខាងអីយើងវីដេអូខ្លះរូបភាពខ្លះអារូបភាពមកផុសនៅក្នុង story អាវីដេអូវិញវិញមកផុសនៅក្នុងអា reel ឡើងមកអញ្ចឹងទៅបានហើយហើយបងប្អូនជឿខ្ញុំរៀនកាត់តមិនយូរប្រហែលរៀលចេះរៀលទៅរៀលមកចេះរៀនកាត់តទៅហើយតែតែយើងផុសទៅអាហ្នឹងមានអ្នកមើលច្រើននេះជាយោបល់របស់ខ្ញុំណាខ្ញុំក៏មិនជាអ្នកបកកែអ្នកអីដែរសិតតែអ្នកកំពុងដើរផ្លូវនឹងដែរហ្នឹងប៉ុន្តែខ្ញុំធ្លាប់ប្រឡូកក្នុងសង្គមច្រើនហើយខ្ញុំក៏រវល់ការងារដែរខ្ញុំថតខ្លីៗទេថតពីថាពីថាដូចថាដូចចំឆ្នាំងខ្ញុំអត់សកម្មភាពជាមួយនឹង8 9ម៉ោងអីអត់ទេខ្ញុំចំណាយពេល1ម៉ោង2ម៉ោងក្នុងមួយថ្ងៃចឹងទៅព្រោះខ្ញុំនៅរវល់ច្រើនដែរដល់ពេលចឹងខ្ញុំថតលេងលេងលេងទេបើថ្ងៃណាមួយខ្ញុំផិតមែនទេណាផិតមែនទេបានន័យថាចាំតែថតមួយថ្ងៃដែរបានវីដេអូក្តីពីវីដេអូពីវីដេអូក្តីមួយថ្ងៃណាប៉ុន្តែឥឡូវអត់ទេកែទេព្រោះលុយកាក់ទិញកញ៉ាំសិន ចឹងវីដេអូនេះមានប៉ុណ្ណឹងបងប្អូនអរគុណច្រើនអានេះជាការចែករំលែកជាគំនិតខ្ញុំខុសឆ្គងអីកុំប្រកែប្រកាន់កុំចាប់ទោសអូដំណើរអីចឹងសូមអរគុណច្រើនបងប្អូនជូនពរឲ្យបងប្អូនរកស៊ីទទួលទានមានបានមានលុយកាក់ចូលច្រើនច្រើនមានសេចក្តីសុខមានសុភមង្គលក្នុងគ្រួសារហេងហេងស៊ូស៊ូទាំងអស់គ្នាbye bye.